គូទ្វារតុងតុងប្រមុខគុំគុំជាគៀងស្ទងស្ទងគុំមិនគឺសងយកដៃត្រាតវាមិនមិនឃើញខ្ទង់កែងលើក្រែនុកម៉ែរឿងមិនអហ៊ុនអន្តិនម៉ែទេអន្តិនម៉ែតាច្រឡំព្រៃឆាហើយតាលោកអូច្រឡំប្រម៉ែគេក្រែមិនអូនយកងងឹតសូនកូនមិនស្មានសងអន្តិនម៉ែទេអន្តិនម៉ែតាកុំបានព្រៃឆាច្រឡំម៉ែស្មានមិនអូនវិសគូទ្វារតុងតុងប្រមុខតោទាំងចំសំស្័យណាស់ពីអូនឬអីបាក់មុងឃើញម៉ែតែមិនមានស្ដីម៉ែអីកំភៃសម្រាប់ទល់ភ្លឺទ្វារតុងតុងប្រមុខក្នុងនោះជាគៀងស្ទងស្ទងព្រមមិនលើសងយកដៃក្រានទ្វារមិនមិនឃើញខ្ចង់កែងលើក្រែនោះម៉ែឬមិនអស់អន្តិនម៉ែទេអន្តិនម៉ែទេច្រឡំព្រៃឆាហើយតាលោកអូច្រឡំព្រមម៉ែគេក្រែមិនអូនយកងងឹតសូនកូនមិនស្មានសងអន្តិនម៉ែទេអន្តិនម៉ែតាកុំបានព្រៃឆាគូទ្វារតុងតុងប្រមុខតោទាំងចំសំស័យណាស់មិអូនឬអីបាត់មុងឃើញមហាតាមិនមានស្ដីម៉ែកំភៃសម្រាប់ទល់ភ្លឺគូទ្វារតុងតុងប្រមុខគុំគុំជាគៀងស្ទងស្ទងព្រមមិនគឺសងយកដៃត្រាតវាមិនមិនឃើញខ្ទង់កែងលើក្រែនុកម៉ែរឿងមិនអហ៊ុនអន្តិនម៉ែទេអន្តិនម៉ែតាច្រឡំព្រៃឆាឡំប្រមាគេក្រែមិអូនយកងងឹតសូនកូនមិនស្មានសងអន្តិនម៉ែទេអន្តិនម៉ែតាកុំបានព្រៃឆាឡំម៉ែស្មានមិអូនវិសម៉ែទៅបងក្នុងអីងងសងគេក្រែរំរួចជុំខ្លួនអូនស្រីគូទ្វារតុងតុងប្រមុខតោទាំងចំសំស័យណាស់មិអូនឬអីបាក់មុងឃើញម៉ែតែមិនមានស្ដីម៉ែកំភៃសម្រាប់ទល់ភ្លឺទ្វារតុងតុងប្រមុខក្នុងនោះជាគៀងស្ទងស្ទងព្រមមិនលើសងយកដៃក្រានទ្វារមិនមិនឃើញខ្ចង់កែងលើក្រែនោះម៉ែឬមិនអស់អន្តិនម៉ែទេអន្តិនម៉ែតាច្រឡំព្រៃឆាហើយតាលោកអូច្រឡំប្រម៉ែគេក្រែមិនអូនយកងងឹតសូនកូនមិនស្មានសងអន្តិនម៉ែទេអន្តិនម៉ែតាកុំបានព្រៃឆាជាត្រីត្រង់ពួនម៉ែទៅ
ទ្វាតុកតុកប្រមុខតបយ៉ាងខ្ញុំសង្ស័យណាស់មានអូនអីបាត់មកឃើញមហាតាមិនហ៊ានស្ដី